ស្ដីអ្នកទាំងអស់គ្នាថ្ងៃនេះខ្ញុំមានវីដេអូជាមួយនឹងហ្គេមជូនអ្នកទាំងអស់គ្នាទស្សនាកំសាន្តហ្គេមនេះគឺខ្ញុំហៅថា Rom Scope ចា៎លក្ខខណ្ឌនៃហ្គេមនេះគឺនៅពេលដែលភ្លេងឈប់មិនអាចរង្គើបានទេនៅឲ្យស្ងៀមហើយអ្នកចាក់ភ្លេងគាត់នឹងចាក់ភ្លេងខាទៅខាមកតាមចិត្តរបស់គាត់និយាយទៅមកបាត់នឹងគាត់ចប់ហើយមើលទៅហើយបើចាញ់ម្ដងនឹងទៅត្រូវពីណីហីគឺត្រូវប៉ាត់មកសៅនៅលើមុខតំងចា៎ They ask you how you are, you just have to say that you're fine when you're not really fine. もう死んでいる。何? Nào cái gì vậy hả? Mina vậy?
자기 목표하는 게 Yeah.